មកប្រហែលដល់1972 ខែជាងណា បាទ បាទបាទ ខ្ញុំប្រែទៅជានេះ ឈឺសុខភាពឈឺដែរ បាទសរសៃជាជិញរ៉ាំរ៉ៃអញ្ចឹងឯណាមួយដូចយើងស្បាំងភ្នែកទុនដៃទុនជើងថាមានការងារតិចតួចបងប្អូនថាវិញធ្វើដើម្បីកូនរៀន បាទបាទសូមតំណាងឲ្យយុវជនបូជាការពារយុទ្ធធម៌ថ្ងៃនេះបានយកថវិកាក៏មានទៅដល់លោកពូបាទហើយជូនពរលោកពូចាប់ធូបពីសុខភាពបាទ បាទតាទូតាជួយខ្ញុំក៏សូមថ្លែងអរគុណដល់អឺបណ្ដាតាំងលោកអ៊ំហើយបាទក្នុងការងារទាំងអស់និង បាទ បងមេភូមិបាទនិងជាការពារដែលបានមកជួយថ្នាក់ជ្រុំជ្រែងដល់គ្រួសារនិងថែតំលោកអញ្ញា បាទបាទ បាទឲ្យជួបប្រទះពុទ្ធធម៌ទាំងតាមការអាយុវណ្ណៈនិងសុខៈពលៈបិវណ្ណៈកំបីគ្រប់លើដៃ។